ជំរាបសួរទូរទស្សនិកជនជាទីគោរពនិងជាទីមេត្រីបន្តកម្មវិធីហងមេព័ត៌មានម៉ោងទី 2 បាទចូលមកដល់ម៉ោងទី 2 គូទី 2 បាទចូលមកគូទៀតប៉ុន្តែគូខាងស្រីចាស់បាទខាងប្រុសក្មេងថាម៉េចអញ្ចឹងហើយវាគេកណាថ្មីនេះហើយយើងចាស់ថាថ្មីទៅហ្មងថាក្មេងដែរបាទវិលមកជួបគ្នានៅគូទី 2 ទៅទស្សនិកជនបាទឥឡូវនេះសិលាចូលមកវគ្គទី 2 ទៀតម៉ោងទី 2 ទៀតហើយបាទព្រោះវ័យ12ថ្ងៃហ្នឹងឯងចា2ថ្ងៃព្រោះលោកបុត្រាគាត់វិលមកវិញស្អែកហើយចាបាទតាមពិតត្រង់ដូរគូដែរត្រង់ថាសិលាដើម្បីកុំឲ្យយ៉ាប់ពេកឲ្យតែជួយជំនួស2ថ្ងៃទៅម៉ោងទី 1 នឹងទៅបានហើយខ្ញុំយកខាងដៃគូស្រីម្នាក់ទៀតមកបាទប៉ុន្តែគាត់ថាជិលកុំឲ្យវាបែកទឹកលុយយកឲ្យមូលមកទៅឲ្យវាបែកតែខ្ញុំទេបាទអញ្ចឹងយើងចាប់ផ្ដើមបន្តទៅហើយក្រុមប្រិមិត្តរបស់យើងដែលកំពុងតែអង្គុយរងចាំនោះម៉ោងលោករទ្ធីនឹងមកដល់នៅឲ្យមកដល់គាត់ថាដល់ចេញមុខមកគឺថាគឺរុះរាយរាក់ទាក់អញ្ចឹងមកតាមពិតតែញឹមរលុយហើយបើញឹមខំសើចប៉ុណ្ណឹងហើយបើព្រមឲ្យទៀតមិនដឹងមិនទេអត់ក៏អត់ចឹងមានតែអត់ហ្នឹងឯងហើយប្រិមិត្តរបស់យើងកំពុងអង្គុយរងចាំទស្សនាទាំងអ្នកនៅតាមគេអាឋានទាំងនៅភោជនីយដ្ឋានបាទទាំងនៅកន្លែងការ៉ាអូខេអត់ហៅគេចប់ហើយច្រឡំហើយច្រឡំចេះនាំមាត់ចង់ទៅបាទតែមិនទេធម្មតាទេតែចុងសប្តាហ៍បងប្អូនជាពលរដ្ឋរបស់យើងអ្នកនៅទីក្រុងភ្នំពេញខ្លះគាត់អាធូធៀតគាត់ចូលកំសាន្តអារម្មណ៍អញ្ចឹងទៅចាត្រូវមានខុសអីកែអារម្មណ៍ដើម្បីកុំឲ្យវាអាប់សុកច្រើនពេកបាទហើយអ្នកនៅតាមជនបទទៅកំសាន្តអារម្មណ៍ដែរជីក្ដាមទៅមានស្អីដើរអូសត្រីដើរចាត់ត្រីអីទៅបាទហើយខែនេះអូក្ដាមប្បូរបាទក្ដាមនៅស្រុកខ្ញុំមកគេដើរជីកអូស្លោគូក្ដាមដាក់មកអមតិចណាហើយកូនត្រីតិចមិនទេបាយ5ឆ្នាំកុំគាត់បាទឥឡូវនេះយើងចូលសាច់រឿងយើងបាទហើយខ្ញុំក៏មានរឿងនៅតាមខេត្តច្រើនហើយម្សិលមិញក៏មានប្រិមិត្តរបស់យើងទូរស័ព្ទមកច្រើនជុំវិញអំពីព័ត៌មានខ្លះនៅតាមបណ្ដាខេត្តតែអីចាំតិចទៀតគង់ដឹងទេតែរឿងអីតែប្រាប់មុនខ្លាចអត់មើលហើយម្សិលមិញលោកចាតជៀនទេមកអរគុណណាឥឡូវនេះគេលែងច្រឡំហើយបាទចាប់វាយខ្នោះនៅក្នុងស្ពតទេបាទឡើយនេះយប់មិញនេះមានករណីប្លន់មួយករណីទៀតនៅក្នុងខណ្ឌមានជ័យបាទហើយឮថាក្រុមចៅប្លន់ហ្នឹងបាញ់មួយគ្រាប់ហ្នឹងគឺរងរបួសអ្នកម៉ូតូហ្នឹងគឺរបួសធ្ងន់មែនតើបាទមិនដឹងជាយ៉ាងម៉េចទេហើយយកម៉ូតូ014ហ្នឹងទៅបាត់ទៅបាទហើយនៅករណីហ្នឹងឲ្យសេឡាលំអិតតិចមើលតែយ៉ាងម៉េចព្រោះខ្ញុំដឹងហើយដឹងគោលដៅឡើយណាឲ្យសេឡាចាប់ដើមសិនបាទសូមជឿចាគឺករណីនេះបរិសម្នាក់ត្រូវចោលប្លន់ប្រដាប់អាវុធបាញ់3គ្រាប់រងរបួស1គ្រាប់ធ្លាយពីខ្នងទៅដល់ទ្រូងរងរបួសជាទម្ងន់ចាប្លន់យកម៉ូតូបានសម្រេចកាលពីវេលាម៉ោង 8:30 នាទីយប់ថ្ងៃទី 12 កុម្ភៈចានៅខ្លោងទ្វារចូលវត្តដំបូកខ្ពស់តាមផ្លូវលេខ 69 BT ភូមិថ្នោតជ្រុំ2សង្កាត់បឹងទំពុនខណ្ឌមានជ័យសាកសីឃើញហេតុការណ៍ឲ្យដឹងថាមុនពេលកើតហេតុជនរងគ្រោះឈ្មោះបេរស្មីភេទប្រុសអាយុ27ឆ្នាំស្នាក់នៅភូមិចំការដូសង្កាត់ដង្កោខណ្ឌដង្កោស្រុកកំណាចគឺនៅស្រុកស្អាងខេត្តកណ្ដាលបានជិះម៉ូតូ 125 Free 014 ពណ៌ខ្មៅមួយគ្រឿងធ្វើដំណើរតាមផ្លូវលេខ 371 ពីកើតទៅលិចបានបត់ឆ្វេងចូលតាមខ្លោងទ្វារវត្តដំបូកខ្ពស់មកដល់ចំណុចផ្លូវកែងក៏ស្រាប់តែមានជនប្រដាប់អាវុធ2នាក់ជិះម៉ូតូ Fujinik ដេញតាមពីក្រោយបានដកកំភ្លើងបាញ់2គ្រាប់សម្ដៅជនរងគ្រោះធ្វើឲ្យរងរបួស1គ្រាប់ចំឆ្អឹងខ្នងធ្លាយទៅចំដោះបណ្ដាឲ្យដួលម៉ូតូហើយជនរងគ្រោះចាចូលក្នុងផ្សារពេលថ្មីចំណែកម៉ូតូត្រូវបានចោលដែលជាអ្នកបាញ់នោះបានចុះពីលើម៉ូតូជិះបត់ត្រឡប់ក្រោយទៅដល់ផ្លូវលេខ 371បានបាញ់មួយគ្រាប់ទៀតកិច្ចបាត់តែម្ដង
ហើយប្រភពព័ត៌មានបានដឹងទៀតថាពេលដែលជនរងគ្រោះរត់ចូលទៅក្នុងផ្សារពេលហ្វេថ្មីត្រូវបានអ្នកលក់កាហ្វេនៅក្នុងផ្សារឃើញរងរបួសបានដប់ជនរងគ្រោះនោះក្នុងគោលបំណងគឺទៅយកទៅមន្ទីរពេទ្យប៉ុន្តែជនរងគ្រោះចុកនិយាយមិនចេញបានចង្អុលប្រាប់ឲ្យដឹកយកទៅផ្ទះជួររបស់ហ្វង់ហ្វាគេនៅតាមផ្លូវលេខ408ចេះសង្កាត់ហ្វាដាំថ្កូវខណ្ឌចកាមនហើយឃើញបែបនេះនាងជាហ្វង់ហ្វាបានទូរស័ព្ទប្រាប់សាច់ញាតិហើយដឹកតាមរមាក់ម៉ូតូយកទៅព្យាបាលនៅមន្ទីរពេទ្យមិត្តភាពខ្មែរហ្វវៀតចា៎បាទរងរបួសធ្ងន់ហើយចេះតាមពិតទៅយុវជននេះគាត់ជិះម៉ូតូមកពីតាមផ្លូវ371ដល់ផ្លូវ371គាត់ឃើញម៉ូតូមួយគ្រឿងនឹងគ្នា2នាក់នឹងគឺជិះតាមពីក្រោយចា៎ដល់តែជិះតាមពីក្រោយគាត់ក៏បត់ចូលតាមខ្លោងទ្វារវត្តដំបូងខ្ពស់ប៉ុន្តែមិនបត់ចូលខាងខ្លោងទ្វារនៅខាងផ្លូវ271ទេគឺខាង371អូចា៎បាទកន្លែងហ្នឹងគឺផ្លូវបត់ចូលខាងហ្នឹងគឺផ្លូវស្ងាត់មែនតើស្ងាត់មែនតើហើយចា៎បាទបត់ចូលទៅស្ងាត់ដល់ពេលគាត់ជួនពេលនោះមានឱកាសសម្រាប់ក្រុមចៅប្លន់នឹងតែម្ដងតែយើដេញតាមពីក្រោយឥឡូវបានដូចបំណងមែនចូលកន្លែងផ្លូវស្ងាត់ចា៎ទំទោសដល់ទៅពេលចូលមកដល់តាមពិតគោលបំណងរបស់យុវជននេះគឺទៅជួបជាមួយនឹងគូស្នេហ៍របស់ខ្លួនជាគូដណ្ដឹងក៏មិនដឹងដែរចា៎បាទទៅដល់កន្លែងចំណុចគាត់នៅកន្លែងនោះចូលពីខ្លោងទ្វារវត្តហើយរួចហើយបត់ស្ដាំបន្តិចកន្លែងនោះទៅកាច់ហើយបត់ឡើងទៅវិញរួចហើយកន្លែងហ្នឹងខ្លោងទ្វារអត់ទេខ្លោងទ្វារផ្សារ PC ដែលផ្លូវមុខម្លេចបាទដល់ពេលទៅហ្នឹងជនចៅប្លន់ហ្នឹងក៏បានស្ទាក់បាញ់ហ្នឹងតែម្ដងតែលើថាដូចជាតតាំងកុំអោយចៅហ្នឹងយកម៉ូតូខ្លួនដែរដែលធ្វើឲ្យចៅហ្នឹងក៏បាញ់តែម្ដងបាទអញ្ចឹងសូមជម្រាបចេះទូទាំងនៃជនឥឡូវនេះយើងទី1យើងមិនមែនគិតថាអាងតែសមត្ថកិច្ចឲ្យជួយយើងទេប៉ុន្តែយើងក៏ត្រូវតែជួយខ្លួនឯងដែរអាហ្នឹងវាមិនខកអីថាសក់អាណាក្បាលហ្នឹងឯងដំបូងជាបឋមចា៎អញ្ចឹងបើសិនជាផ្លូវណាដែលយើងគិតថាផ្លូវហ្នឹងវាស្ងាត់ផ្លូវហ្នឹងយប់គឺកុំទៅវាស្ងាត់ណាស់សូមកុំទៅអីបាទសុខចិត្តទៅរកកន្លែងដែលផ្លូវដែលមានមនុស្សច្រើនទៅបាទអញ្ចឹងទេបើសិនជាយើងមិនការពារខ្លួនឯងមិនប្រយ័ត្នខ្លួនឯងទៅពឹងសមត្ថកិច្ចណាគាត់មកទាន់ទោះបីសមត្ថកិច្ចប៉ុណ្ណាក៏ដោយពីព្រោះក្រុមអ្នកល្មើសនៅក្នុងសង្គមគេមិនដែលទៅធ្វើសកម្មភាពនៅក្បែរសមត្ថកិច្ចទេបាទអញ្ចឹងមានតែការប្រុងប្រយ័ត្នខ្លួនឯងកន្លែងណាដែលស្ងាត់សូមកុំជិះចូលសុខចិត្តឲ្យវៀងក៏វៀងចុះតែឲ្យតែផ្លូវអ៊ូអបាទហើយផ្លូវចូលខាងខ្លៅវាវត្តបោកពួននេះខ្ញុំដឹងព្រោះផ្លូវចិត្តផ្ទះខ្ញុំហ្នឹងដូចអីខ្ញុំមិនដឹងហើយបើថាយប់អាផ្លូវហ្នឹងគេអត់សូវជិះទេហ្មងចាស្ងាត់ចូលតាមហ្នឹងចូលវាខាង371ហ្នឹងបាទអញ្ចឹងមានអីក្រៅពីបងប្អូនប្រជាពលរដ្ឋរបស់យើងពេលយប់ព្រលប់ឲ្យមានការប្រុងប្រយ័ត្នតែប៉ុណ្្នឹងទេបាទដើម្បីរក្សានៅជីវិតនិងទ្រព្យសម្បត្តិរបស់យើងពីព្រោះក្រុមចៅប្លន់វាឆ្លៀតយកតែចំណុចដែលស្ងាត់ស្ងៀមបាទអញ្ចឹងតែយ៉ាងណាក៏ដោយសមត្ថកិច្ចក៏ជំរុញឲ្យមានការស៊ើបអង្កេតស្រាវជ្រាវវែកមុខរកក្រុមប្លន់ប្រដាប់អាវុធនេះឲ្យបានដើម្បីផ្ដន់ទោសតាមផ្លូវច្បាប់បាទហើយប្រជាពលរដ្ឋនៅទីនោះគាត់ចេញមកជួយដែរប៉ុន្តែជួយណាត់តាន់យកទៅបាត់ហើយបាទសោកស្ដាយចំពោះទង្វើរបស់ក្រុមប្លន់នេះនៅតែប្រព្រឹត្តនៅក្នុងសង្គមរបស់យើងបាទហើយបងអូនប្រុសនេះរងរបួសធ្ងន់ហើយបើតាមលោកគ្រូពេទ្យគាត់លើកឡើងថាហាក់បីដូចជាធ្ងន់ធ្ងរដែរហ្នឹងចា៎បាទតោះទៅទៀតឥឡូវចូលទៅករណីមួយទៀតនេះគឺករណីដេញតាមចោលឆក់កបោបចាជិះម៉ូតូលឿនពេកទៅបុកនឹងរថយន្តបណ្ដាលឲ្យស្លាប់នៅកន្លែងកាត់ហេតុនាយការិយាល័យធនធានទឹកខេត្តកំពង់ឆ្នាំងម្នាក់បែកក្បាលស្លាប់នៅកន្លែងកាត់ហេតុបន្ទាប់ពីជិះម៉ូតូប្រទះឃើញចោលឆក់ជិះដេញតាមក្នុងល្បឿនលឿនពេកក៏ជ្រុលទៅបុកនៅរថយន្តតាក់ស៊ីផ្លោងទៅចូលរថយន្តលេខហ្វីបបុកស្លាប់ចាគូឲ្យអាណិតអាហ្វូហេតុការណ៍ហ្នឹងកើតឡើងនៅម៉ោង 7:10 នាទីយប់ថ្ងៃទី 12 កុម្ភៈចំណុចស្តុបមុខប៉ុស្តិ៍នគរបាលទឹកឡកទី 3តាមផ្លូវលេខ 182 កែងផ្លូវលេខ 253 សង្កាត់ទឹកឡកទី 3 ខណ្ឌទួលគោក
សាក់សៃឃើញហេតុការណ៍ដឹងថាមុនពេលកើតហេតុមានករណីចោលឆក់កបោបនៅតាមផ្លូវហើយឃើញបែបនេះហ្នឹងបរិះម្នាក់ជានាយការិយាល័យធនធានទឹកខេត្តកំពង់ឆ្នាំងដែលកំពុងធ្វើដំណើរតាមផ្លូវដោយជិះម៉ូតូយ៉ាម៉ាក់ Bentley ពណ៌ខ្មៅបានឃើញផ្ទាល់ភ្នែកហើយបានជិះម៉ូតូដេញតាមចោលនោះក្នុងទិសដៅពីលេខទៅកើតហើយស្រោបគ្នាជាមួយនឹងរថយន្តតាក់ស៊ីម៉ាក់ Hyundai ពណ៌ខ្មៅមកដល់ចំណុច stop រថយន្តបន្ថយលឿនម៉ូតូជិះលឿនចាពេកនោះគឺបានជិះទៅបុកពីក្រោយរថយន្តបណ្ដាលឲ្យផ្លោងទៅចំណែកផ្លូវម្ខាងទៀតនៅមុខរថយន្តលេខ 407 ពណ៌ស្ករដែលជិះជាលក្ខណៈក្រុមគ្រួសារប្តីប្រពន្ធនិងកូនបើកបរក្នុងទិសដៅច្រាស់គ្នាបណ្ដាលឲ្យរថយន្តលេខ ចាប់ប្រាំងអត់ទាន់បុកអស់សន្លប់ដកស្ដឹងធ្វើឲ្យរថយន្តនោះចាបែកកង់មុខខាងឆ្វេងហើយប្រភពខ្លះអះអាងទៀតថាមកដល់ចំណុចខាងលើគឺមានម៉ូតូមួយគ្រឿងទៀតជិះទៅធាក់ម៉ូតូជនរងគ្រោះបណ្ដាលឲ្យបោកនឹងរថយន្តតាក់ស៊ីហើយផ្លោងទៅបុកហើយផ្លោងទៅមុខនៅរថយន្តលេខ 407 បុកស្លាប់តែម្ដងទៅហើយក្រោយពេលដែលកាត់ហេតុនោះរថយន្តសង្គ្រោះចុះទៅដល់បានប្រាប់ថាស្លាប់បាត់ទៅហើយសពមានឈ្មោះថាអ៊ុយសុកជាភេទប្រុសអាយុ29ឆ្នាំនាយការិយាល័យនៅធនធានទឹកខេត្តកំពង់ឆ្នាំងដែលស្នាក់នៅផ្ទះលេខ 10 ផ្លូវបេតុងភូមិបឹងឈូសង្កាត់និរោធខណ្ឌមានជ័យរថយន្ត2គ្រឿងនិងម៉ូតូរបស់ជនរងគ្រោះត្រូវសមត្ថកិច្ចវាស់វៃទៅរក្សាទុកនៅការិយាល័យនគរបាលចរាចរណ៍ផ្លូវគោករងចាំដោះស្រាយចាបាទទស្សនិកជនយើងមើលបរិះនេះដែលបានស្លាប់នៅមុខរថយន្តនេះដោយសារតែចិត្តធម៌ចាឃើញក្រុមចោលឆក់បានឆក់ពីឆក់កបោបឬឆក់ទូរស័ព្ទយើងអត់ដឹងទេព្រោះគ្នាស្លាប់ទៅហើយឃើញគេឆក់នៅតាមផ្លូវហើយក៏មានធម៌មេត្តាគេថាដេញតាមក្រុមចោលនេះដើម្បីឃើញឲ្យបានទ្រព្យសម្បត្តិនោះមកឲ្យជនរងគ្រោះជាម្ចាស់របស់វិញប៉ុន្តែទីបំផុតនៅពេលដែលដេញទៅបែរជាស្លាប់ខ្លួនឯងទៅវិញបាទនេះដោយសារតែជិះក្នុងលបឿនលឿនដេញតាមចោលហើយគេបានឃើញចោលហ្នឹងគេថាមានម៉ូតូ2គ្រឿងបណ្ដេញគ្នាយ៉ាងលឿនបាទហើយម៉ូតូនេះក៏ដេញតាមស្រែកតែចោលឆក់បាទប៉ុន្តែមកដល់គោលដៅខាងលើដោយសារក្នុងលបឿនលឿនដែលដេញចោលផងនោះបានទៅបុកនឹងរថយន្តមួយគ្រឿងគឺរថយន្តប្រភេទមិនលុយស៊ីនេះទេបាទតាក់ស៊ីទេតែផ្លាតពីនោះពួកបុកចំហៀងហើយនឹងផ្លាតខ្ទៀតមកខាងទៀតចូលរថយន្តលុយស៊ីបាទតាមពិតទៅភាគីខាងរថយន្តលុយស៊ីនេះគ្នាបើកត្រូវទេចាបាទគេទេដែលផ្លាតចេញមកបុកឯនោះទៀតចេញមកចូលរថយន្តលុយស៊ីតែម្ដងបាទតែយ៉ាងណាក៏ដោយសមត្ថកិច្ចក៏ត្រូវតែធ្វើការវាស់វែងអំពីករណីបុកស្លាប់នេះដែរយើងទី1យើងមិនអាចដាក់បន្ទុកទៅលើភាគីខាងរថយន្តលុយស៊ីនោះទេពេលព្រោះគាត់បើកក្នុងលបឿនយឺតហើយគាត់បើកខាងគ្រប់ខាងច្បាប់ស្ដាំដៃរបស់គាត់បាទអញ្ចឹងទេតកតងនឹងខាងភាគីរថយន្តលុយស៊ីគាត់មានធម៌មេត្តាសម្រាប់ធ្វើបុណ្យទានជួយជាបុណ្យធ្វើបុណ្យអីប្រមាណអានឹងជារឿងរបស់គាត់ជាអ្នកចែករំលែកនៃទានរបស់គាត់បាទប៉ុន្តែបើសិនជាយើងគិតថារថយន្តលុយស៊ីជាអ្នកបង្កឲ្យនេះអានឹងវាទៅជាអយុត្តិធម៌សម្រាប់ភាគីមកខាងទៀតបាទតែធ្វើម៉េចបើគ្នាបានជាស្លាប់ទៅហើយតាមពិតគឺអ្នកដែលស្លាប់នេះគឺបំណងល្អរបស់ខ្លួនដើម្បីចង់ថាជួយអ្នកម្ចាស់ទ្រព្យដែលត្រូវបានចោលឆក់ដើម្បីដេញតាមចោលចាប់ឲ្យបានដើម្បីយកទ្រព្យសម្បត្តិដែលត្រូវបាត់បង់នោះមកឲ្យគេវិញប៉ុន្តែទីបំផុតខ្លួនត្រូវបានស្លាប់ខ្លួនឯងហើយបើតាមដំណឹងថាគាត់នឹងអ្នកស្លាប់នេះយាយរបស់គាត់ទើបនឹងស្លាប់ធ្វើបុណ្យហើយពីថ្ងៃបញ្ចប់បូជាបុណ្យនោះយាយគាត់ប្រហែលពីថ្ងៃបាទហើយឥឡូវទីបំផុតខ្លួនឯងមកស្លាប់ពេលល្ងាចពេលយប់បាទធ្វើបុណ្យហើយជាដូនចប់សពគ្រប់ពេលល្ងាចបាទស្រាប់តែខ្លួនឯងហើយពីថ្ងៃដែលខ្លួនឯងមកស្លាប់ពេលយប់មិនដឹងជាគ្រួសារគាត់លាក់ឆោរឿងអីបើយើងគិតរឿងហុងស៊ុយទៅចាអញ្ចឹងឥឡូវអ្នកដែលស្លាប់នេះត្រូវបានអះអាងថាជាមន្ត្រីធនធានទឹកនៅខាងខេត្តកំពង់ឆ្នាំងប៉ុន្តែនេះគ្រាន់តែថាជាការយកព័ត៌មានជាបឋមព្រោះពេលនោះខាងប៉ូលីសហ្នឹងក៏បានឆែកឆេរទៅឃើញអញ្ចឹងឆែកឯកសារមួយចំនួននោះប៉ុន្តែតាមពិតមិនដឹងជាគាត់ធ្វើការនៅខាងមន្ត្រីធនធានទឹកនៅខេត្តកំពង់ឆ្នាំងដែរឬយ៉ាងណាគាត់ឈ្មោះអី
Ôi phục chia bà chẳng khang mình tây thôn thiên tứcនៅខេត្តកំពង់ឆ្នាំងតើមានឈ្មោះអ៊ុយសុកជានេះទេដែលគាត់បានស្លាប់ទៅហើយបាទយប់មិញហ្នឹងបាទគេលោថាមិនបានដឹងបាទជួនកាលដែលយើងអាចយកព័ត៌មានភ្លាមវាអាចអត់ច្បាស់បាទអញ្ចឹងយើងត្រូវបញ្ជាក់ប៉ុណ្ណឹងគាត់ថាអះអាងថាគាត់ជាមន្ត្រីធនធានទឹកបាទអរគុណទូទាំងជនឥឡូវទីតបន្តទៅមើលទៀតបាទយើងចូលទៅករណីមួយទៀតដែលនាំសង្សារចូលផ្ទះសំណាក់អត់មានអត្តសញ្ញាណប័ណ្ណធ្វើឲ្យមានការភ្ញាក់ផ្អើលចាបរិសម្នាក់គាត់អះអាងថានារីដែលស្រវឹងជោគជាំនិយាយតែភាសាអង់គ្លេសជាសង្សាររបស់គាត់បាននាំនាងចូលទៅដេកផ្ទះសំណាក់តែអត់មានអត្តសញ្ញាណប័ណ្ណផ្ទះសំណាក់ហ្នឹងមិនអនុញ្ញាតឲ្យដេកចាទើបធ្វើឲ្យមានការភ្ញាក់ផ្អើលសង្ស័យនារីរូបនោះត្រូវថ្នាំសណ្ដំហេតុការណ៍នេះកើតឡើងនៅម៉ោង 2:10 នាទីរំលងអត្រាចិញ្ចោថ្ងៃទី 13 កុម្ភៈចំណុចផ្លូវលេខ 163 កែង 232 ច្រកចូលផ្ទះសំណាក់ព្រឹកមានផ្ទះសំណាក់មានថ្មីអញ្ចឹងព្រឹកមានល្ងាចមានថ្មីចាឆ្លងកាត់នឹងស្គាល់ច្បាស់អត់ទេតាមពិតទៅម្ចាស់ផ្ទះសំណាក់ហ្នឹងមិត្តភ័ក្តិអញ្ចឹងចាព្រឹកមានល្ងាចមានថ្មីនៅខាងកើត start អូឡ িম্পিক ចាគេត្រូវអញ្ចឹងប្រាប់អស់អញ្ចឹងខ្ញុំអានន័យហ្មងប្រពន្ធព័ត៌មានបានដឹងថាមុនពេលដែលកើតហេតុហ្នឹងគឺមានបរិសម្នាក់បានគ្រានារីម្នាក់មានអាការៈស្រវឹងជោគជាំដោយអាការៈត្រូវថ្នាំសណ្ដំហើយនិយាយតែភាសាអង់គ្លេសមិនដឹងថាជនជាតិខ្មែរឬជនជាតិបរទេសនោះទេប៉ុន្តែបរិសជាអ្នកគ្រានោះអត់ស្រវឹងស្រាទេបានអះអាងថានាងជាសង្សាររបស់ខ្លួនទើបនឹងនាំនាងទើបនឹងនាំគ្នាចេញពី Club Town ចាបានជិះម៉ូតូដប់ទៅចូលផ្ទះសំណាក់ព្រឹកមានល្ងាចមានថ្មីប៉ុន្តែពេលចូលទៅដល់ខាងផ្ទះសំណាក់គឺបានធ្វើរោគអត្តសញ្ញាណប័ណ្ណតែអ្នកទាំងពីរអត់មានទៅផ្ទះសំណាក់មិនអនុញ្ញាតឲ្យចូលសម្រាប់នោះទេក៏នាំគ្នាគ្រាចេញមកវិញហើយនាងជាសង្សារដែលអត់ចេះនិយាយភាសាខ្មែរនោះស្រវឹងធ្ងន់ធ្ងរពេកបានដេកនៅតាមចិញ្ចើមផ្លូវទើបធ្វើឲ្យមានការភ្ញាក់ផ្អើលទៅដល់សមត្ថកិច្ចនិងប្រជាពលរដ្ឋឃើញហើយសង្ស័យថានារីរូបនោះត្រូវថ្នាំសណ្ដំប៉ុន្តែពេលសាកសួរទៅបរិសដែលអះអាងថាជាសង្សារបានប្រាប់ថារូបគេធ្វើការមានប្រាក់ខែ$3000មិនបានធ្វើផ្ដេសផ្ដាស់នោះទេគឺនាងចាបន្តមែនតើចាគឺគាត់មានប្រាក់ខែដល់ទៅ$3000ដូច្នេះគាត់មិនធ្វើអីទៅលើរូបនាងនោះទេចាបន្ទាប់មកក៏គ្រាគ្នាហ្នឹងទៅដល់មុខវត្តមហាមន្ត្រីបានហៅរថយន្តតាក់ស៊ីម៉ែតជិះត្រឡប់ទៅផ្ទះវិញនៅសង្កាត់ស្ទឹងមានជ័យខេត្តមានជ័យតែម្ដងគ្រាថាអញ្ចឹងសែងលីហើយអ្នកនៅចិត្តនឹងជួយគ្រាគ្រារបស់គេបាទគាត់ថាជាគូរបស់គាត់ចាំដឹងហ្វឺស៊ីគ្នាផងឥឡូវយើងស៊ីគ្នាមិនស៊ីអាហ្នឹងគេស៊ីពេលស្ងាត់តាណាគេស៊ីកដាលវាលមិនទេវ៉ៃយើងចង់និយាយថារូបសម្រស់គាត់ហ្នឹងណាទៅវែងឆ្ងាយណាមកទៀតហើយថាចង់ស៊ីតាមពិតទៅនារីនេះបើតាមអ្នកដែលគេទៅមើលចិត្តទៅគេថាមិនមែនជាជនជាតិបរទេសទេបាទជនជាតិខ្មែរទេប៉ុន្តែដោយសារគាត់ស្រវឹងគាត់គិតថាអូយ go home ទៅផ្ទះចា go home គាត់ដឹងតែប៉ុណ្ណឹងហើយបរិសនៅជាសង្សារនេះគាត់ឃើញគេរួមអញ្ចឹងចង់គ្រាឲ្យផុតពីគេដែរប៉ុន្តែវាគ្រាទៅវាមិនរួចបាទបើពឹងឲ្យអ្នកចិត្តខាងទៅគ្រាទៅវាខ្លាចទៅប៉ះចំសាច់សង្សារគេបាទប៉ុន្តែខាងម្ចាស់ផ្ទះសំណាក់ព្រឹកមានល្ងាចមានថ្មីនេះគឺគាត់ជាទូទៅអញ្ចឹងគាត់មិនអាចឲ្យចូលស្នាក់នៅទេបើសិនជាមិនមានលិខិតស្នាមមិនត្រឹមត្រូវបាទពួកគាត់ត្រូវការប្រយ័ត្នប្រយែងចាត្រូវបាទអាហ្នឹងគេទៅច្បាស់លាស់អញ្ចឹងបាទកុំឲ្យជៀសវាងកុំឲ្យមានទោសពេលក្រោយបាទអ្នកចូលគេងលេងគ្រឿងញៀនបាទអ្នកចូលគេងបង្កបញ្ហាដល់រឿងណារឿងផ្ទះម្ចាស់ផ្ទះសំណាក់នឹងឯងបាទអញ្ចឹងកុំបន្ទោសគេតែគ្នាប៉ុណ្ណឹងឯងព្រមឲ្យចូលដេកណាអត់ទេទោះបីទុនជ្រាយ៉ាងណាក៏ដោយគឺគេទៅប្រយ័ត្នផ្ទះសំណាក់គេបាទទាំងយើងទាំងគេណាមួយទៅគឺបើធម្មតាចូលក្លឹបបើសិនជាផឹកទាំងពីរនេះឯងនេះហេតុអីប្រុសដូចជាមមតមតែខាងរីទូទឹកនេះដូចជាជនជាតិសេរីលង្កាមិនមែនទេខ្ញុំគិតថាជាជនជាតិខ្មែរអត់ទេខ្មែរតែគាត់សបល់គ្នាវាសបល់ដូចដើមថ្នោតថាជាការសង្ស័យខាងម្ចាស់ផ្ទះសំណាក់គាត់ត្រូវក៏យ៉ាងអូចឹងបានសិលាថាវាអត់ស៊ីគ្នាពួកខាងនោះបងប្អូនខាងដើមថ្នោតដោយអត់មានសង្ហាដែលត្រូវនារីនេះស្រឡាញ់មែនវើបាទ
ao bồi tăng na còn hay anh ly là mong tàu này là tiên tiên sự bột lần lừa này là bột lâu ấy tệ lệ là một khôi ta kia ao cho bên nạ mưa nó có mà mưa với kia không nên chui kia nạ ra văng và đang tâm mò bị club na để anh ơi ta ô thao này ai đó là bên trong coi đó hào lan là bột cái ta ba còn nói chó bạn này nè nè vli chun khiêm ta vli và vli anh còn mơ với vli bài trường khiêm ta na bài trường có mời đây có muốn miền Bali mình mua từ bằng nào chu Bali đã là bạn đấy thì bấm phốt tại chỉ Bali này chập cho rồi tại mình chập ấy nó bị nó đạch dòm phân thì chập bây giờ chập phải hiện trở như bài còn không có đạch mua là bị nó đăng luôn hả địch mua lại đăng luôn á là bây giờ mưa tới tay Bali chập cho nó địch mua đây tịt nó chưa có rõ nữa anh mình ăn miên Bali ăn miên chui chập từ xài ở cái thì địch mua nhom nấu nhom cái địch này và tại vì mình về ăn rồi bỏ lọt thì cái này mày còn là gì tao tới ăn tao mai tới khăn không món ta bảo cái mình xí bây giờ bom xí cái này men môi cho môi cái này cũng ngon rồi cái xí hơi vậy cho tranh mốt với hàng xí hơi nó xí ấy mấy cái xí ấy nó tam hàng ấy mình xí ấy mình kia mất rồi sao ta xí nó lấy bạn rồi bằng xí ấy phát tiến phát cái rồi bằng rồi rồi bằng chẳng cho chặt kia đấy kia rồi mình đã mơ là bạn nó cười chẳng ôi sầu sù luôn ta vô có thà tiết hay cho tật nó miệt một phần ăn ấy kia mình đang tội năng ọt bán tội ai còn mới ai vừa bao xem nặng cười chật vào đây qua đâu có cái đạch cười vào đây còn mưa cái lăng bị cười vào đây tầm lăng mưa chật bằng nó buồn cái đạch bị coi nữa còn mơ mang đây về đấy vậy đó thân thiết cha là dân châu từ mà riêng tiết cả lần này cơ thạ chả chó rồi chôn đặc thấy một piประเทศ Việt Nam cơ lập chạ cháo nơi một ở rong chạ bài trường rồi chôn đặc thấy rồi hốt đó từ đập from bảy tàu đập một piประเทศ Việt Nam do từ bong mối nơi phần cắt bể nứ hay mặc đôi chùm lịch khăn lứa rồi chôn chạ thẹn con yên cơ lập chạ thấy cháo đi bay pin để lấy cà phê liềm mong pí làm như tiêu rầm lòng atриết trên châu thay từ đập bay chấm nó một ở rong chạ bài trường gì háo tha magnet footwear chả tam pleu ô đâm cọp phớ thật là nón phum chụp đục cắt trở bèn cờ phăng khăn bồ phản chảy chảประพบปนเมียนบ้านไหนดังท่ารถยนต์มาไฟฟ้าปอตรีดักตรีครูประเภทจุดดับประมาณต้นปีประเทศเวียดนามมักจะยกตัวบ่ออ้อยม้อยในสังกัดเปรย์พนักคันแฟนฟอกในทะเลพนมปิงได้ทวดอำนาจตามเพลย์อดดำกอบเฟรปิดบงแต่เชิงมักเราจำนวนคังเลือจะเพลย์กระโปรงแต่ชัวชัวโดยเพลย์นุกจะเบตงตุ่มห้องประมาณใบไม้เนื้อประหลอกกันดารุ่ยรอให้จะคือเนื้อฟ้าฟองข้างตามจินจางเพลย์มันตอนจะเบตงจะให้รถยนต์นี่บันเบิกแต่เลือเพลย์เบตงมักเราจำนวนคังเลือเพื่อเอารถยนต์นั่งแถลกองเต้จมเฮียงขังช่วยมันเอารถยนต์จะห้ามกองกระลับจะไตรเจ้ารีไปเป็นเพลย์แต่มันบังเกาะในนามในอารมณ์ระบบนุตีจะให้กลายเป็นการหายนั่งถือกายไตรบันตุรฟับให้มวยไตรหมกตัวยกตัวกระไรกัดหายแต่มาดองจะนั่งเมียนกรรมกรเจ็ดมาภายเนี่ยน้องพเนี่ยประโมยยกไตรดักเลือดจนมาเครื่องเตะเพลียมจ้ะบ้าตะไคร้ฉลาดได้ก็ครูนักแต่ดัดตั้งแต่เนื้อมวยว่าก่อนนั่งให้ดาลเปจับดำกระลับแต่ห่อแล้วมวยต่างลายđó đểครูแต่ดันนั่งมวยโยครูนไอ้กระไรกระลับแต่แน่โอ้ไตรชานั่นลูกไอ้บ่บ่ทั้งเนี่ยแต่คืองอบอยลูกก็อยู่ไตรโมปีน้ำจานไหมบ้าให้ลึกกุกเลยนะช่วยจับบอลโบช่วยจับบ้าแต่อดีนะตามปัจจุบันก็เอาเยอะคืนคณีก็ปุ่งตามีนตกตาเฮยตีบอมพดแต่ช่วยจับยกถั่วคณีขาดบองกันในชาญอัดกับจังเต
បាទហើយបើថានេះប៉ូលីសគាត់ខំទៅការពារនឹងឲ្យប៉ូលីសពីរគេច្រែងអីហ្នឹងទៅគាត់អាំងក្លែមពេលព្រឹកហ៎បែបឲ្យចាលោកប៉ូលីសដាក់ទឹកមកដបឡើងទូចមាត់មកចង់បានត្រីមកគេច្រែងដែរហើយទៅយ៉ាងបាទដោយសារកន្លែងហ្នឹងគេចាក់បេតុងហើយបេតុងហ្នឹងក្រាស់ដល់ក្រាស់អញ្ចឹងទៅអាឡាននោះវាបើកខុសអានេះថ្មនោះវាខ្ពស់បាទដល់ពេលធ្លាក់កង់មកខាងទៅផ្អៀងយកតែម្ដងហើយត្រីនៅខាងលើឡានហ្នឹងរើផងត្រីច្រើនត្រីហ្នឹងច្រានបន្ថែមទៅចាបាទឥឡូវនេះយ៉ាងបែបឃើញត្រីដល់ចង់គេហេមយកត្រីដែរយ៉ាងបាទអញ្ចឹងឥឡូវម៉ួយគេមកយកដល់កន្លែងក្លាប់ហ្នឹងមកដល់កុំអោយពិបាកដឹកទៅដល់កន្លែងបាទអញ្ចឹងមកយកមកបាទហើយទុកមកខាងហងមាសនេះ10គីឡូឯងបងខំនិយាយប៉ុណ្ណឹងហើយទៅមិនទុកឲ្យទៀតអត់ដដែលបាទអរគុណទូទាំងជនឥឡូវនេះសូមពេលសម្រាប់បន្តិចសិនបាទតិចទៀតយើងវិលមកជួបគ្នាបន្តទៀតបាទ